OK អ្នកទាំងអស់គ្នាអញ្ចឹងថ្ងៃនេះខ្ញុំមកប្រាប់ពីរបៀបភ្ជាប់នាឡិកាដៃ KFI អញ្ចឹងជាដំបូងអ្នកទាំងអស់គ្នាចូលមក App Store ឬក៏ Play Store អញ្ចឹងខ្ញុំចូល App Store អ្នកទាំងអស់គ្នាវាយពាក្យ KFI Fit វាយពាក្យ KFI Fit នេះមកអញ្ចឹងអ្នកទាំងអស់គ្នាចុច download អញ្ចឹងខ្ញុំ download ហើយអញ្ចឹងខ្ញុំចុច open OK អញ្ចឹងជាដំបូងអ្នកទាំងអស់គ្នា add device អញ្ចឹងអ្នកទាំងអស់គ្នាបាន profile អ្នកទាំងអស់គ្នាមួយហើយអញ្ចឹងអត់ត្រូវការ connect អីញ៉ៃៗទេអញ្ចឹងនេះអឺព័ត៌មានរបស់អ្នកទាំងអស់គ្នាអញ្ចឹងអ្នកទាំងអស់គ្នាអាច set up បានហើយកន្លែងនេះអ្នកទាំងអស់គ្នាត្រូវការ add device ជាមួយនឹងភ្ជាប់ជាមួយនឹងទូរស័ព្ទទៅនាឡិកាអញ្ចឹងអ្នកទាំងអស់គ្នាចុច add device នេះមកមួយទៀតអ្នកទាំងអស់គ្នាត្រូវបើក Bluetooth អត់បើក Bluetooth អ្នកទាំងអស់ភ្ជាប់បានទេអញ្ចឹងបើក Bluetooth មកវា load នាឡិកានេះលើនឹងផ្ទាល់តែម្ដងអញ្ចឹងមានពីរជម្រើសអ្នកទាំងអស់គ្នាអាចចុចលើហ្នឹងក៏បានឬក៏ scan QR code ក៏បានអញ្ចឹងខ្ញុំអញ្ចឹងកន្លែងនេះខ្លាចអ្នកទាំងអស់គ្នាអត់តន់អញ្ចឹងនៅកន្លែងនេះក៏បាន add device នេះក៏បានឬក៏កន្លែងនេះក៏បានអញ្ចឹងខ្ញុំជ្រើសរើសកន្លែងនេះកន្លែងត្រេ3នេះអញ្ចឹងចុច add device អញ្ចឹងខ្ញុំ scan អញ្ចឹងបើកនាឡិកាមកខ្ញុំរើសភាសាអង់គ្លេស OK អញ្ចឹង scan QR code នេះមកអញ្ចឹងកំពុងតែភ្ជាប់ឯនេះ OK អញ្ចឹងភ្ជាប់ហើយអញ្ចឹងអ្នកទាំងអស់ចុច pair ចុច tick កន្លែងនាឡិកា get start ហើយចុចទៀតចុចស្ដាំចុចប៊ូតុង OK ចុចចុច tick ចឹងអ្នកនរគ្នាពាក់ដៃឆ្វេងអ្នកនរគ្នា tick ដៃឆ្វេងបើអ្នកនរគ្នាពាក់ដៃស្ដាំ tick ដៃស្ដាំមកអញ្ចឹងខ្ញុំ tick ដៃឆ្វេង OK អញ្ចឹងចុចប៊ូតុងមួយ OK អញ្ចឹងភ្ជាប់ហើយអញ្ចឹងអ្នកនរគ្នាត្រូវចុច allow ទូរស័ព្ទ OK អញ្ចឹងអ្នកទាំងអស់គ្នាបានភ្ជាប់ជាមួយនឹង device នាឡិកាអញ្ចឹងកន្លែងនេះអ្នកទាំងអស់មានន័យថាអ្នកទាំងអស់គ្នាបានភ្ជាប់អញ្ចឹងអ្នកទាំងអស់គ្នាអាច customize តាមអ្វីតម្រូវការអ្នកទាំងអស់គ្នានៅលើ app នឹងផ្ទាល់តែម្ដងអញ្ចឹងងាយស្រួលមែនទែនក្នុងការភ្ជាប់នាឡិកាដៃ KFI មួយនេះអញ្ចឹងមានតែប៉ុណ្្នឹងអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាមានចម្ងល់ឬក៏មានសំណួរអីបន្ថែមអ្នកទាំងអស់គ្នាអាច comment នៅខាងក្រោមបានខ្ញុំនឹងធ្វើវីដេអូបន្ថែមទៀតសម្រាប់អ្នកទាំងអស់គ្នាអរគុណច្រើនជួបគ្នានៅវីដេអូក្រោយ។